ទៅគឺងាយលឿនដោយសារយើងបើកមកផ្លែគឺវាចាប់តាមមួយព្រោះកម្ដៅម៉ាស៊ីនយើងចន្លោះពីម៉ែត្រទៅម៉ែត្របានប្រាប់ហើយ90ទៅ98ឬ96ណាចាចឹងរងចាំតតែទឹកពុះណាចារងចាំតតែទឹកពុះអឺអ្នកខ្លះគាត់លួចស្លឹកតយអ្នកខ្លះគាត់លួចអំបិលហេតុអីបានមកឲ្យគ្នាយើងលួចស្លឹកតយស្លឹកតយពេលយើងដាក់ទៅជួនកាលអ្នកគាត់ចូលចិត្តក្លិនហ្នឹងគាត់ញ៉ាំដាក់ជាមួយកាហ្វេគឺចាក់ធ្វើគាត់លេងចង់ញ៉ាំអញ្ចឹងយើងដាក់មកអញ្ចឹងខ្ញុំអត់ចង់ឲ្យយើងដាក់អីទាំងអស់សូម្បីបើខ្ញុំអត់ឲ្យលួចដែរណាចាយើងចង់លួចអំបិលលួចមិនចង់ស្លាប់ជាកាហ្វេអីតិចទៅណា ឲ្យវាជិតដិតទៅចា ឲ្យវាជាតិមុត បាទ អញ្ចឹងដាក់ចូលហើយយើងកូនតិចមកឲ្យវាជក់អឺផ្ទះយើងណាឆ្នាំងយើងហើយយើងបញ្ជាក់ឲ្យបញ្ជាក់ទៀតស្ងោរពូជស្ងោរអីអាចដាក់ឆ្នាំងនឹងជាមួយបានតែហាមថាឆ្នាំងស្លចៀនឆាអីវាយកដាក់អត់ចាំទឹកពូជទៅយើងបានអត់ប៉ុន្តែចាំទឹកពូជចាំយើងបន្ថយភ្លើងណាហេអញ្ចឹងយើងបន្ថយភ្លើងមកអញ្ចឹងយើងចង់ធ្វើអីធ្វើទៅមិនបាច់ឈរចាំមើលវាមួយអីតែយើងបានពេលយើងធ្វើធ្វើទៅណាចាអញ្ចឹងយើងកូរវាអញ្ចឹងទៅចាឲ្យវារលីខ្លួនឯងមកក៏បានដែរជាបញ្ហាទេវិធីសាស្ត្រមួយទៀតក្នុងករណីយើងចែកដល់យើងអត់មានហ្គាសចាថ្ងៃណាមួយយើងអស់ហ្គាសអញ្ចឹងពេលយើងលក់លក់ស្រាប់អត់ទឹកស្ករហើយយើងត្រូវធ្វើយ៉ាងម៉េចវិធីសាស្ត្រមួយទៀតបាទដាក់ម៉ាស៊ីនចាប៉ុន្តែយើងអត់យកស្ករដល់1គីឡូយើងយកបានតែគាត់ថាយើងប្រើពេលវេលានៃការកូរឲ្យវារលាយយូរអញ្ចឹងយើងអាចធ្វើកន្លះគីឡូឬ1គីឡូចាក់ជា2តចាក់ជា2ដូចគ្នាអញ្ចឹងយើងបានតែម៉ាស៊ីនមកយើងចាក់ស្ករសហើយយើងនៅឈប់កូររហូតឲ្យដល់ដៃកូរទាល់តែវារលាយសួរថាដាំទឹកស្ករជាមួយលើកញ្ច្រានគេហើយនឹងកូរទឹកស្ករនោះមួយណាជួយមួយណាឆ្ងាញ់ជាងតែគាត់ជានេះឆ្ងាញ់ជាងណាចាគាត់ថាចែកដល់អីយើងអត់ហ្គាសយើងអត់មានអីធ្វើអញ្ចឹងយើងធ្វើម៉ាស៊ីននឹងបានណាចាហាមបើកភ្លើងខ្លាំងចាចាហាមបើកភ្លើងខ្លាំងក្នុងករណីយើងបើកភ្លើងខ្លាំងស្ករយើងតិចទៅឡើងជាខ្លាំងណាឡើងជាខ្លាំងចាអញ្ចឹងទុកវារហូតដល់រលាយអញ្ចឹងទៅចាបើសិនក្នុងករណីភ្លើងយើងរៀងខ្សោយយើងអាចបន្ថែមតិចតិចបានតែអត់បន្ថែមខ្លាំងប៉ុន្តែនេះល្មម